ខាងលីហូឈ្នះអាចមើលសាច់ទី1ខាងលីហូឈ្នះអាចមើលសាច់ទី2ណាឈ្នះណាប្រិមត្ត ហូមិញអត់ហ៊ានបដោទេប្រិមិត្តអត់ហ៊ានបដោទេសងសឹកសងសឹកបាទខាង 3 សុំសងសឹកបាទខាង 3 សុំសងសឹកទៅលើលីហូណាបាទសងសឹកតោះបាទប្រិមិត្តយើងមកជួយវាយឡើងប្រិមិត្តបាទជួយវាយឡើង
បាទមកក្បាច់នេះមិនដែរប្រិមិត្តក្បាច់នេះមិនដែរគេហៅថាហងបក់កន្ទុយបើហងបក់កន្ទុយមិនមែននាគវត្តកន្ទុយទេគឺហងបក់កន្ទុយបាទលេងណាលេងនៅភូមិវាពងភូមិស្រុកក្រោលឃុំវាពងស្រុកឧត្តមខេត្តកំពង់ស្ពឺណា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 បាទឥឡូវនេះបន្ទុកមួយស្មាបាទបបាក់យកបន្តិចអើយប្រិមិត្តគូនេះបាទ3ទល់នឹង1ว้าวมากระบัดนี่ปริมาบ้ากระบัดนี่คือตอลก้อยបាទអរគុណប្រិមិត្តយើងមកខែជុត4ប្រិមិត្តណាបាទបន្ទុក4ទៅ1លីហូ4ខាងនៅស្រុកកដងបន្ទុក1បាទហើយការផ្សាយនេះទៅបានក៏អាស្រ័យលើម្ចាស់អុកធំដែរគឺលេង88លេង88គឺជា website កំសាន្តឈានមុខគេនៅកម្ពុជាបាទអញ្ចឹងក៏បងប្អូនយើងមកកុំភ្លេចចុះឈ្មោះជាមួយនឹង website កំសាន្តតាមរយៈ link Telegram ក្រោមបាទមកខែចុច5ហើយបងប្អូនមកខែចុច5ហើយว้าวล้อนนะไตรมัดล้อนนะบาลีฮูล้อนนะอุ่นอ้ยบาอุ่นอ้ยไปยกมันตะโกขนมปะดาลคลังอ้าวอุ่นอ้ยอ๋อ
ជួចចាក់ក្រោយបាទចូលអាអូយព្រោះបើណាអូអាយគាត់ទូលចាក់បាទអូយបាទអូនេះអូយតែ5ទល់នឹង1 5ទល់នឹង1បាទ6 6 6បើលឿនណាស់លឿនណាស់បើ 2K 11 ស្មើជាមួយសៃបងសាទគង្គាបាទអូនអើយពីយកមិញខមមិននៅក្នុងផេកបដាធ្វើអត់ស្គល់បាទធ្វើអត់ស្គល់អេដមីនសៃបាទជិតបាន 2K ហើយជិតបាន 2K ហើយសាទគង្គាបាទសៃតើយន់លេងណាអត់ដឹងទេបងបាទបន្ទុកលីហូ5បាទខាង3 1 5ទៅនឹង1បាទចេញក្រៅបាទហើយប្រិមត្តចេញក្រៅបាទហើយបាទ6ទល់នឹង1បាទ6 1 6 1ណាអូយមកណាមកក្របមកក្របបលីហូបាទមិនទុកអឺអូយូចាំបាទបាទបាទចូលប្រិមត្តបាទចូលអត់ត្រូវមួយត្រូវមួយហើយត្រូវមួយហើយបាទសូមអធិស្ឋានផងដែរបងប្អូនប្រិមត្តយើងមកបើកដកតែមិនបាច់និយាយច្រើនទេតែបើកដកមិនបាច់និយាយច្រើនទេនិយាយតែបន្ទូបានហើយបាទអេដមីនឡាយបដានៅមើលក្បាច់លីហូបដាបាទ2ទល់6បាទ2ទល់6បាទអញ្ចឹងគឺខ្ញុំឡាយនេះគឺមិនមែនដើរឡាយតម្លងមូលទេប្រហែលណាបាទដើរឡាយតម្លងជ្រុងបាទដើរឡាយបដាគឺយើងត្រូវរៀនពីក្បាច់របស់លីហូបដាដែរបាទដើម្បីទុកទៅលេងជាមួយនឹងកលាករតាមភូមិហើយពួកគាត់អត់សូវចេះលេងបាទអត់ទៅលេងជាមួយអ្នកចេះលេងទេគឺលេងជាមួយនឹងអ្នកអត់ចេះលេងបាទផ្ញើជូនបងសៃជាភាសាបាទពូផ្សាយទល់មិនផ្សាយផ្ទាល់បេះដូងឯកាបងសាទគង្គាបូកំហុងបាទសុស្ដីសាច់ទី1ខាងលីហូឈ្នះបាទសាច់ទី2លីហូទៅទីដែរបាទមកក្បាត់ងាប់បាទមកក្បាត់ដេកបាទបន្ទុក3ទល់6បាទ3ទល់6អរគុណមក K ចុច8បាទ 2K សាទគង្គាក៏ដក1ស្មើជាមួយនឹងអេដមីនទុកមកចាក់ទៅទុកមកអោចាក់ទៅទៅទុកមកវិញអោចាក់តែតោះចាក់ចំណាជិះទុកទៅមួយអោពីនេះដល់ទៅអូយលីហូញ៉ាញ៉ាមកប្រកបក្រុមនេះបាលីហូស៊ីលុយញ៉ាញ់អត់នឹងមើលទៅហត់អូនអើយពីនោះមកវិញពូនេះហើយចេញចូលចូលបាទបាទចូលទឹកឯងដល់ចាស់ដែរបាទចិត្តបាន 2K ហើយពូមបាទម៉ាពូថៅបែកក្បាលធីអាគូបាទសាទគង្គាបាទវាយកមិញបានទៅមើលទេសាទគង្គាបាទបងគង្គាវាយកមិញបានទៅមើលអត់បាទ4ទល់នឹង6បន្ទុកដល់ 2K ជួយខមមិនដល់ 2K ទាំងអស់គ្នាបងប្អូនបាទជួយខមមិនដល់ 2K ទាំងអស់គ្នាអូ
បើមើលតាម line បាទអត់ដាច់ដាច់ខ្លួនឯងប្រិមត្តបាទ4ទៅ6 6ទៅ4អា7ហើយបាទ7ដល់7ទៅ4បាទហូ7ខាង3បន្ទុក4ចាក់ចង់ឡើងទុកមួយចាក់ចង់មកទេចាក់មកដែរណា3កូនដេកបាត់ហើយប្រិមត្តដេកបាត់ហើយលីអាដេកបាត់ហើយតើបងសៃលេងណាលេងនៅភូមិស្ដុកក្រោលឃុំវេលពងស្រុកឧដុងខេត្តកំពង់ស្ពឺខាងលិចវិទ្យាល័យវេលពងប្រហែលខ្ញុំ3គីឡូបាទ3គីឡូម៉ែត្របាទ 2K ចុច1ហើយអរគុណអរគុណ 2K ចុច1ហើយប្រិមត្តអូយបាទកាប់ចេញក្រៅបាទប្រិមត្តកាប់ចេញក្រៅបាទក្នុងនោះក៏មានអេកមួយផងដែរបាទឈឿនជារាមួយពូថៅបែកលីហ៊ូកាប់មួយកំបិតដាច់ឆ្កេះបាទហ្នឹងហើយបាទដូចតែគ្នាទេបាទអរគុណ 2K ចុច2បាទច័ន្ទស៊ីពោស័តបាទសុស្ដីបងស៊ីមបញ្ញាបាទសុស្ដីបងបាទលីលីលេងនៅស្រុកកដុងខេត្តកំពង់ស្ពឺឃុំវេលពងខាងខាងត្បូងអេខាងលិចខាងលិចវិទ្យាល័យវេលពងបាទជាជឿជឿបាក់ពេកខ្លាំងណាស់អូអូតាមគុំវិញអូចាប់ទៅឡើងណាបាទគុំវិញខ្ញុំចាក់ទៅអូតាមគុំអូតាមលើដែរបាទគុំវិញក្រោមវិញចេញបាទបាទដោសេវាដោសេវាស្ដាច់ទៀមួយកំបិតថៅកែស្បៃដាក់ឡើងមួយសិនយើងដាក់សាច់ក្រោះ4ទុកមកហ្នឹងបាទអូអូអូទៅធ្វើវិញយោយទៅវិញហោះពួកអានដល់យ៉ាងយោយទៅញ៉ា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 ទេបាទលីហូបន្ទុក7ខាង3បន្ទុក5 7ទៅ5អប75បងប្អូនយើង75 5k 5ដុល្លារវ៉ាន់ដារស្មីវ៉ាន់ដារស្មីគាត់ថា 5k 5ដុល្លារបើបងហ៊ូល្អដល់ហើយបើមិនល្អមិនមែនហ៊ានបើលេងមួយស្មើជាមួយនឹងឡុងគីបាទស្ដាច់ដក់នៅវៀតណាមទេបាទហើយសម្រាប់ស្រុកខ្មែរគឺអត់មានទេប្រិមិត្តមួយស្មើបាទមួយស្មើអត់ហ៊ានទេអត់មានពីណាគេលេងជាមួយនឹងលីហូទេបាទសម្រាប់នៅស្រុកខ្មែរណាប្រិមិត្តបាទសម្រាប់ស្រុកខ្មែរអស់ហើយគូលេងលីហូមួយស្មើបាទបន្ទុក5ទៅ7សេវាជើងខាង3ប៉ះបានអស់ពីគ្រាប់ជាតិតិចតើទេបាទអូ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 បាទអ
បាទល្អណាស់ល្អល្អល្អក្បាច់មែនទែនបាទចុំ1ទល់3សល់សស្រាយទៅតែក្រៅក្រៅពីគេងមិនមែនសល់សស្រាយបាទសល់សស្រាយថ្មហ្នឹងប្រហែលជាទៅតែក្រៅពីគេងហើយពីរៀងធ្វើលេងមិនដល់ហ្មងអូយកាត់អោកាត់អោល្អល្អល្អកាត់បាទកាប់ល្អមកក្របនេះបាទដាច់ទឹកហើយលីហ៊ូលីហ៊ូដែលសារតែគាត់អត់សូវបានវឹកហាត់បាទរៀងឡើងគីឡូបាទអញ្ចឹងពិបាកបន្តិចបាទបងប្អូនយើងដែលអត់សូវចេះបោកបាទបងប្អូនយើងដែលអត់សូវចេះបាក់មើលលីហ៊ូហើយបាទតើតើគាត់ចាប់ដៃអាម៉ាច់គាត់ក៏វត្តអាម៉ាច់ពន្ទុ6ទល់7បាទ6 7បាទអញ្ចឹងក៏បងប្អូនយើងអត់ទាន់ចេះដកបាទមើលឲ្យណាបាទលោលោខ្លាចលួចក្បួនដាក់ពីលីហ៊ូបានខ្លះបាទអំពីការកាប់អំពីការរុញតែតែគាត់រុញពីមិចពីមិចចឹងមើលហើយបាទ 2K.3 2K.4 អរគុណសៅពោបាទសុស្រីគេធ្វើអីនឹងមិនស្អីបាទកំពុងតែដកបងកំពុងតែដកប្រាក់អាយ៉ា 3K 10ដុល្លារនិយាយលេងនិយាយមកឆាម៉ាបាទឆាម៉ា 3K 10ដុល្លារនេះបាទអាចទេ 3K ប្រិមិត្តបាទអាចទេ 3K ដាក់មកវិញបាទអ3K បានទេប្រិមិត្ត 3K បាទ7ស្មើបាទដោលេងដោលេងដោស្វីដោស្វី6ទៅ7បាទដោស្វីបាទ7ស្មើបាទ 3K 10 ដុល្លារនោះបាទចេញមកបដាបដាហើយបាទលេងជាមួយឡុងទី2កាលអឺមិនមែនលេងជាមួយឡុងគីទេក៏ប្រុងលេងណាប្រុងលេងជាមួយនឹងឡុងគីមានតែហេតហេតលេងជាមួយនឹងឡុងគីឥឡូវឡុងគីឥឡូវលេងហេតលេងជាមួយលីហ៊ូវិញទៅដែរអត់ទៅស្វែងណាលីហ៊ូបាទឡុងគីជួយកាលលេងហេតលេងជាមួយនឹងលីហ៊ូហើយបាទហ៊ូជូកខ្មោចហើយឃីវសារ៉ាត់បាទបន្ទុក7ស្មើបាទ 2K.5 ហើយប្រិមិត្តខ្វះតែ500 view ទៀតបាន10ដុល្លារអាចេញក្រៅ8ប្រិមិត្ត8ហើយបាទ8ទៅ7បាទបងប្អូនប្រិមិត្តដែលកំពុងទទួលស្គាល់នៃការផ្សាយផ្ទាល់នេះដែរបាទការផ្សាយនេះគឺឧបត្ថម្ភដោយលេង88លេង88គឺជា website កំសាន្តឆានមកគេនៅកម្ពុជាហើយបងប្អូនយើងមកចង់ចុះឈ្មោះជាមួយនឹង website កំសាន្តកុំភ្លេចលេង88តាមរយៈ link Telegram នៅក្រោមក៏ដូចជាលេខ Telegram នៅខាងលើបែរនេះបាទបើសិនជាបងប្អូនយើងអត់ចេះបើក account បាទបងប្អូនយើងអត់ចេះបើក account ឆាតទៅ Telegram បាទក្រុមការងារនឹងប្រាប់ពីរបៀបបាទប្រាប់ពីរបៀបក្នុងការចុះឈ្មោះដែលលេងជាមួយនឹងលេង88បាទដាក់ប្រមាណកំប៉ុងបងសៃបើអត់ដឹងទេអត់ដឹងទេបងសាទបងគង្គាបើលេងនៅណាលេងនៅភូមិស្រុកក្រោលភូមិវាលពងស្រុកបដងខេត្តកំពង់ស្ពឺបាទបាទ 3K ស្មើនឹង 3,000 ណាបាទហាក់ស៊ីនបាទសុស្ដីចាប់គូនឹងដល់គូយុនមែនគូយុនលេងនៅណាបងបាទខ្ញុំហត់ដឹងតំណែងទេនេះទេបាទគូយុនលេងនៅណាបាទខ្ញុំបាទអេតមីនសៃក៏មានលក់ផងដែរនៅសម្ភារៈកីឡាគ្រប់ប្រភេទមានដូចជាបាទស្នូជង្គង់ស្នូកែងដៃស្នូកែងជើងក្របបាល់ផ្លែបាទះបាទនិងប៉ុងរីតារាងបាទះបាទកូនចៅបងស្មីតលេងដែរមែនលេងបងសៃស៊ូលីហ៊ូហេនវៃមួយស្មើជាមួយខ្ញុំអត់វៃអីគេសៅពោបាទវៃវៃវាមានច្រើនបាទមានវៃបដាល់មានវៃបាល់វៃបួល
YB Y Night បាទមានគូក្រោយអត់បងអត់តន់ដឹងទេអ្នកដឹកអ្នកដឹងបានដឹងបាទច័ន្ទស៊ីពោស័តបាទសុខស្ដីបាទលេងនៅអដងលេងនៅត្រង់ណាភូមិស្ដុកក្រោលខុំវេលពងស្រុកអដងខាត់កំពង់ស្ពឺបាទបងប្អូនកុំអល់តន់តណានៅផ្លូវ51បងសៃអូយយន់លេងនៅផ្លូវ51លេងម៉ងមិនមែនបងលេងម៉ងមិនមែនបាទចប់ពីហ្នឹងខ្ញុំទៅឡាយគូយន់អញ្ចឹងបើសិនជាលេងនៅផ្លូវ51បាទបើសិនជាលេងនៅផ្លូវ51ចប់គូយន់ខ្ញុំនឹងចប់គូលីហូខ្ញុំនឹងទៅឡាយគូយន់យន់លេងម៉ងប៉ុន្មានលេងជាមួយនឹងអ្នកណាបាទខ្ញុំអត់ដឹងតំណែងសោះគេកាន់តែល្អគេកាន់តែហាត់ហើយយើងអាងខ្លួនល្អហើយតែផ្លិចហាត់ទៅវិញធ្វើឲ្យឡើងគីឡូលីហូនិយាយទៅគឺអត់បានហាត់ទេគាត់ជាប់រវល់បើបើកកន្លែងរស៊ីអញ្ចឹងគាត់អត់ស្ូវបានដើរលេងដូចកាលពីមុនបើគាត់ពីមុនគាត់ដើរលេងហើយដល់ពេលគាត់បាទនិយាយទៅពេលគាត់អត់ស្ូវបានហាត់ធម្មតាទេសម្រាប់យើងមិនថាបដាមិនថាបាល់ទះបាល់ទាត់បាទបាល់បោះជាប្រភេទកីឡាឬក៏ជាអ្វីផ្សេងផ្សេងទៀតដែលយើងអត់បានហាត់បាទអញ្ចឹងថាអត់បានហាត់គឺអញ្ចឹងហើយវាធម្មតាទេធម្មតាទេបើសិនជាយើងអត់បានហាត់បាទសម្រាប់លីហ៊ូគឺគាត់ប្រហែលជាអត់ស្ូវបានគាត់ខាត់ទេហើយសូមអធិស្ឋានផងដែរបងប្អូនយើងកុំជេរអេដមីនអេដមីនគឺនិយាយតែប៉ុណ្ណឹងគឺឈ្មោះរបស់លីហ៊ូហ្នឹងគឺអានអត់ត្រូវទេតែសារតែអ្នកស្វាយរៀងបាទបើសម្រាប់អ្នកស្វាយរៀងប្រហែលជាគាត់អាចទទួលយកបានបើប៉ុន្តែអ្នកខែផ្សេងផ្សេងគឺថាខ្ញុំនិយាយអត់ត្រូវឈ្មោះបាទឈ្មោះថាអត់ត្រូវឈ្មោះលីហ៊ូបាទធ្វើម៉េចបើខ្ញុំនិយាយអញ្ចឹងភាសាតាមតំបន់បាទយើងឲ្យទៅកែត្រូវតំបន់បងប្អូនបងប្អូនទៀងទៅបងប្អូនយើងអ្នកដែលនិយាយត្រូវទៅនិយាយស្វាយរៀងស្វាយអ្នកស្វាយរៀងសើចពេលអ្នកស្វាយរៀងមកនិយាយនៅខែផ្សេងអ្នកខែផ្សេងសើចវិញចឹងទៅអាហ្នឹងសើចគ្នាទៅមកទៅមកដូចអ្នកសៀមរាបគាត់និយាយម្ដងអញ្ចឹងបាទអ្នកសៀមរាបទៅនិយាយនៅខែគេម្ដងគេសើចសម្រាប់អ្នកខែផ្សេងទៅនិយាយនៅខែសៀមរាបនិយាយច្បាស់អ្នកសៀមរាបថាម្ដងវិញយល់ច្បាស់បើវាតែប៉ុណ្ណឹងបើយន់លេងនៅខ្នល់តតឹងកំពង់ស្ពឺលេងជាមួយនៅណាគេម៉ោងប៉ុន្មានបងអរគុណសម្រាប់ការផ្ដល់ដំណឹងបាទលេងនៅម៉ោងប៉ុន្មានលេងជាមួយនៅណាគេនៅខ្នល់តតឹងបាទតោះជួយខមមិនបាននៅតារាងវត្តអង្គខ្មៅអូនៅតារាងវត្តអង្គខ្មៅហ្នឹងកែងឃើញមងស្មៀតគាត់ខមមិនមិញតើបងស្មៀតគាត់ខមមិនមិញថាចាញ់ពីហ្នឹងទៅឲ្យទៅឡាយគូគាត់អញ្ចឹងមាននៅគូគាត់លេងជាមួយនឹងយន់ស្រាលស្រាលអរគុណ 2K ចុច1ដែរបាទគេដាក់ម៉ោង2បងស្រីអូម៉ោង2ចិត្តវត្តអង្គខ្មៅអូខេអូខេអញ្ចឹងប្រហែលជាលេងជាមួយនឹងស្មៀតហ្នឹងដើរលេងទៅអូនបាទលេងទៅនោះឲ្យស្លាស្លាបាទអញ្ចឹងប្រហែលជាលេងជាមួយនឹងស្មៀតមែនបងស្មៀតគាត់អង្គស្មៀតគាត់ខមមិនមិញឲ្យខ្ញុំទៅឡាយបាទឥឡូវមិញគឺខាងកលាករបាទសម្រួលណាបាទអញ្ចឹងគឺកលាករគាត់សម្រួលហើយសម្រួលលីងបាទខាងយន់តាប់វិតតោះគេ3-4មែនអូយអូយលីហូអឺបាទ3មកពីណា3ហ្នឹងគឺនៅហ្នឹងនៅត្រាងហ្នឹងបងនៅត្រាងហ្នឹងនៅត្រាងអដងហ្នឹង3ហ្នឹងបាទក្នុងនោះគឺមានម្ចាស់ត្រាងមួយគឺជិតគឺបាទបងម្ចាស់ត្រាងណាបាទបងម្ចាស់ត្រាងគឺឈ្មោះជាតិ
ឆ្ងាញ់ទៅទៅបាទបងប្អូនយើងមកមើលក្បាច់លីហួរហើយបាទមើលក្បាច់លីហួរហើយបាទសម្រាប់អេដមីនក៏ខំមើលដែរបាទអេដមីនក៏ខំមើលក្បាច់លីហួរដែរអូនៅមុខដែរបាទតើលីហួរគាត់ប្រើក្បាច់ប្រើបច្ចេកទេសយ៉ាងណាក្បាច់ពីម៉េចក្បាច់ដូចម្ដេចបាទអញ្ចឹងរៀនទៅហើយរៀនតាមលីហួរហើយណាឃើញគាត់កាប់ណាណាកាប់អាហ្នឹងគេហៅកាប់ហើយតាមបាច់បោកគេហៅកាប់ដែររុញបើតើរុញបែបរេបាទរុញបែបរេណាអូយបាទកាប់កាប់តើចាញ់ណាកាប់បាទកាប់តើចាញ់អូយអត់មានអ្នកលក់ទឹកសោះរេបែបរេមែនមានបាទទឹកនៅក្រៅបាទដោយសារតែលីងតអញ្ចឹងគឺអត់មានអ្នកដើរលក់ទឹកទេបើសិនជាអត់លីងអត់តអានឹងអត់អីទេអលីហូកាយឡងឡងអូយអាយ៉ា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 អេបាទហងបកកន្ទុយ3-1ចំបងគេអត់ហ៊ានតឲ្យបងឯង3-1ទេបងគេអត់ឲ្យថ្ងៃគេ3ខាង3ហូអត់ហ៊ានទេយើងទៅដល់គេគេបាទបាទអរគុណបងមួយយើងអរគុណ 2K.4 បាទបងជាតិតយយេមានអ្នកខមមិនថាជាតិតយទេបាទធីវថាបាទតារាងណាតារាងនៅស្រុកឧដុងឃុំវេលពងភូមិស្រុកក្រោលអូយបាទបាល់ស្ដាញ់ស្លាញ់បាល់ហូចាំមើលខ្ញុំរៀនតាមហើយឥឡូវខ្ញុំរៀនតាមហើយប្រិមិត្តបាទខ្ញុំរៀនតាមអើយទៅហើយទៅហើយ11ទល់នឹង7ទៅហើយបាទ11ឬ10 11ឬ10 10 10 10 10ដូចស្វីតលីងអឺលីហូបាទឥឡូវគឺបាន 2K.5 បងប្អូនយើងបាទសុំ 3K 3K បានទេប្រិមិត្តបាទមានបងប្អូនយើងគាត់ខមមិនទៀត 3K រហូតដល់ $10ស្មើនឹង40,000រៀលបាទ 3K 40,000 រៀលណាប្រិមិត្ត 40,000 រៀលអាយ៉ាអត់ឆ្លងទៀតហើយបាទសាច់មុនលីហូឈ្នះសាច់ទី2លីហូក៏នៅតែឈ្នះអេឈ្នះបន្ទុកឈ្នះបន្ទុក11ទល់7បាទសាច់ទី1លីហូឈ្នះបាទបន្ទុកដេញគ្នាទេបើតើសាច់ទី2នេះគឺឈ្នះដាច់បាទបន្ទុកឈ្នះដាច់ឥឡូវ 2K.5 ហើយប្រិមិត្ត 2,500 ណាបាទកំពុងទៅទស្សនានៃការផ្សាយផ្ទាល់ចេញពីតារាងមកទៀតបាទភូមិស្រុកក្រោលឃុំវាលពងស្រុកឧដុងខេត្តកំពង់ស្ពឺអឺណាអាចទៅរត់ទិញទឹកទៅពុះ2ដងមានលុយទេចាញ់សិនមកទៅទិញទឹកបាទតោះបាទសេវាតតចេញពីលីហូបាទដូរទីដែរដូររលទីដែរដូររលទីដែរកេមកាមកេកាបាទបន្ទូ11ទៅ7បាទចាប់ផ្ដើមបែកស្រើយទៅហើយមួយមួយរុញមកក្រោយទៅហើយបាទដាក់ដូចគ្នាណាណូណាអាប្រកួតក្បាច់ទឹកមើលចង់ដាក់មើលចង់ដាក់មើលវាយ៉ាងណាណាវាយ៉ាងណាវាយ៉ាងណាដាក់ឡងឡងមើលអ្នកណាអស់ទឹកមុនអ្នកណាការជៀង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 ជៀងជៀងជៀងលីហូការជៀងបាទលីហូការជៀង12ទៅ7វ៉ាវកាចដល់ហើយប្រិមិត្តបាទលីហូគាត់ឡើងគីឡូមែនទឹកគាត់អត់ដូចមុនមែនប៉ុន្តែបើក្បាច់គាត់គឺនៅដដែលក្បាច់កាប់គាត់ហ្នឹងបាទក្បាច់កាប់គាត់គឺនៅដដែលបាទគឺក្បាច់គាត់គឺនៅដដែលប្រិមិត្តបាទបានទេ 3K ប្រិមិត្តបានទេ 3K បានទេ 3K ប្រិមិត្តបានទេយកតលាក់អើអង្គើមួយសិនក៏មួយខ្លួន
trời ơi lì hù cạch nha prey mất dương mà mau mà crop cạch á là bạn bay khê đấy prey mất bay khê đi rồi chị bài mình trong tập có cá phân phân dạ chắc cơ mối rồi điều tam toàn tới ai chô na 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 chân cờ ba đây ba hai ca bạc cút nơi cứ nơi ngày nơi tại mặt đong ngày đi đập pí khai pí chân năm pí pon mà phải bay William mong này cứ mong mũi ha sập mũi nữa tì đô sẽ qua đô sẽ qua từ khang li hưu bà ọ con prey mất dương nơi tại tổ sản bàn pi khê cho pram đó đây bà bóng sát cùng kia li khang bay lên phay phay nè bà mê bâu và bà li hưu móc rì toàn đầy chỗ mà bàn tục cho bà nâng ấy cứ bà mau đôi cứ bay sơ sơ bà ập chừng โดยจะรัดสกอลรัดได้ประมาณรัดกระไว้สวิสเตอร์บอฟมารัดกระไว้สวิสเตอร์บอฟมากระบาลกระเร่นะหลอนนะหลอนนะประมาณโอ้ยลีฮูแฮนด์ตะเลงใบเซ็ตดักดักได้ประมาณบาบาเซนยิมันกับน็อตคางใบเลงกับมาเซ็ตดักดักได้บาบาตาคางใบคือดักดักก่อประทายคังลีฮูดักดักเฮนลีมาสักติดคังใบดักก่อไปเลยมันปันแต่ลีฮูบาลีฮูดักดักประทายคังใบดักก่อต่อบาเซวาบันต่อติดไปมาเจนไปคังใบบาปรำเปิลต้องดับปียาเซวาเซวาเร่ไปมาเร่น่าเซทางใหญ่ตัวคือมาลกอดมาเร่ชูตะกอชูตะกอชูตะกอวันยอดอัดตีตะกรายาโอ้ยอัดปังน่ะเบาะมวยเอียแต่ละมุกโอ้ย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 น่ะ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 โอ้ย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 ครอบในบางคนยังเป็นประชนายเตะบ้ามวยครอบในเป็นประชนายเตะบางคนบ้าเป็นประชนายเตะบ้ามวยครอบในอัดเป็นประชนายเตะประมาทเป็นประชนายอัดบ้าบางคนยังเป็นประชนายอัดเป็นประชนายอัดว้าวเนื้อสัตว์ประมาทบาร์มันดูทอมันได้ยอดบ้านเลยตอนนี้บาร์ยอดบ้านได้บ้างเลยบาร์ลีฮูนี่มาชูตะเกาะประมาณยังไงเดี๋ยวบ้านไปดูคลุนโอ้ยไพรมัดบาร์ลอเต้ไพรมัดลอเต้บาร์ประตูลีฮูดับปีบาร์คางใบปรำใบดับปีตัวนึงปรำใบมาซ้ำหนึ่งราสเลียมสไตล์ดอกลีฮูแมนมาหนึ่งไอ้บ้องบักยงพลิกดอกตังหามบักพลิกดอกตังหามโดยสไรวันทองไว้ชมวยหนึ่งบักกระใบไปเปิดสมบัติประโยชน์มันยังอัดดอกตังหามได้ผมบุญนาทีโอ้ยมืออัดดอกตังหามไรเป็นประโยชน์มันไอ้ทั้งไงนี่คือจูบที่ไรบักอ้นเอ้ยประโยชน์มันเคยโจลแต่กับมันในขนมเพกบดาละบักแอดมินคอมรีพลายได้เธออัดสกอลติดมาโดยสไรวันทองไว้ชมวยเปิดสมบัติจึงบักอัดดอกตังหามได้มันบักมืออัดดอกตังหาม
អូយបាតារាងដីមិនបដួលខ្លួនទេបដួលអត់បានទេកងគាបាមួយក្របនេះគឺល្អមើលជាងប្រដាល់ទៀតបាមួយក្របនេះគឺល្អមើលជាងប្រដាល់ប្រិមិត្តវ៉ាវប្រិមិត្តហើយបាគឺថាលីហូមួយក្របមកមែនមែនមួយក្របទេគឺមួយរោលនេះអូយមួយរោលនេះគឺញាក់សាច់តែម្ដងបាបងសៃចង់ញ៉ែអូនអុយមិនអាចហ៊ានកាត់មុខកាត់មាត់អឺកុងគាបាសំនឹងឈ្មោះលីហូមែនអាហៀបាយ៉ៃផាន់ណារិតបាសុស្ដីបាមួយក្របនេះគឺលីហូល្អណាស់បាល្អប្រិមិត្តបើសេវាទៅពីខាង3បាមានតែថ្ងៃបាតស្វិសលឺទេបាមួយក្របប្រមាញ់នឹងលិចផោមណាគង្គាបើផេកណាឡាយគូយុនអត់ទាន់ដឹងទេសល់ចាំមើលចាំខ្ញុំទៅបាសេវាទៅពីខាង3បាហូតុបមួយមួយចូលណាបលែងចូលណាបលែងចូលណាតាន់មួយមួយយ៉ាហូចាប់ដើមកាប់ហើយអត់មានតុបទេទេអត់មានតុបទេទេហូចាប់ដើមកាប់ហើយរុញហើយហូរុញហើយណាបាហូរុញហើយអាឡងឡងមួយមួយទេរញណាចាប់ដើមទៀតហើយអូយអូតលាក់មុខយកបានណាណាណាតាមតួនទៀតអូយក្បាច់ពិសេសនេះបើសិនជាឲ្យដៃគូសម្លាប់នឹងទទួលបានប្រាក់ឧបត្ថម្ភមួយលានរៀលបាទក្បាច់ពិសេសនេះប្រិមិត្តយើង9ទល់នឹង12បាទ9ទល់នឹង12អឺក្បាច់មួយក្របនេះគឺបោះអលក្ខជូនម៉ែបាទលីហូបាទបោះអលក្ខជូនម៉ែបាទសាច់ទី2សាច់ទី2រស្មីបន្ទុកម៉ានហើយខាង3 9ខាងលីហូ12បាទបាន 3K ទេប្រិមិត្ត 3K 3K ទេ 3K 10 ដុល្លារបាទ 3K 10 ដុល្លារណាប្រិមិត្តចាក់មកទៀតយកបានអូចាក់ចាំដើមទៀតទុំមួយហ្នឹងអាហូលែងលេងបដោអាយ៉ា3កូនណា3កូនទៀតអូយ10ហើយ10ហើយ10ហើយនោះ10ទៅនឹង12បាទម្សិលមិញរែកតាក់និងចិត្តមកលេងនៅកាចេះបងអត់បានមកដាច់អឺអត់បានទៅទេថ្ងៃហ្នឹងលេងណាថ្ងៃហ្នឹងរែកលេងមួយសាច់មួយថ្ងៃទៀតបាទរៀបលេងមួយថ្ងៃទៀតបាទសាច់ទី1លីហូឈ្នះដដែលហើយសាច់ទី2គឺខាង3អត់មានដូកុកទេអត់មានលេងស្មើទេនៅតែតឲ្យ3ទឹកដដែលបាទនៅតែតឲ្យលីហូ3ទឹកដដែលអូយចាប់មកចង់ណាបាទលីហូបាទដាក់បាល់មករេណាបាល់មករេទេអាណាចង់កល់3កូនអើយអត់ជួយទេអត់ជួយទេប្រិមិត្តអាយុយបាទអត់ជួយទេបាទយកមិញយល់សពអីបានមកលេងជាមួយនឹងលីហូអេយល់សពអី3នេះគឺល្អណាប្រិមិត្តល្អបាទទឹកដៃនេះទឹកដៃបងខោពណ៌លឿងនេះគឺមិនធម្មតាទេបាទទឹកដៃគាត់គឺមិនធម្មតាទេរុញក៏ល្អរីឯកាប់ក៏ត្នោងដែរណាជួយអាណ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 ាប្រង3កូនវិញអាយអូយលីហូដាប់ផាំងតម្លាក់មុខមួយមួយរុញមកក្រោយយេលាក់មួយអាយ៉ាអាយ៉ាមួយមួយទេអាយអូយលីហូកាប់កាប់អឺ13បាត់ហើយ13បាត់ហើយប្រិមិត្តបាទ13ទល់នឹង10បាទបានត្រឹមណាជូនដំណើរអូនឡើងយន្តហោះឬយ៉ាងណាបាទបានត្រឹមជូនដំណើរអូនឡើងយន្តហោះឬយ៉ាងណាប្រិមិត្តបាទបងប្អូនយើងមក 3K 2K ចុច8ហឺបាទ 2K ចុច8
អាយ៉ាមកកបាត់ចង់ងេមងាមហើយអាយយណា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 ចាញ់ក្រៅបាត់ហើយ 3K បានទេប្រិមិត្តណា 3K បានទេណាឥឡូវលីហូ14ហើយប្រិមិត្តលីហូ14ខាង3ទៅតែបន្ទូ10ទេបាទដូសេវាមកខាង3បាទដូសេវាណាប្រិមិត្តដូសេវាបាទងេមងាមហើយប្រិមិត្តងេមងាមហើយលីហូចង់អស់ទឹកទៀតបាទដោយសារតែរៀងកឡូរៀងឡើងបាទឡាស្ទឹងត្រែងឲ្យទឹកផ្ទុលបាទដាក់ទឹកផ្ទុលឲ្យលីហូបាទខាង3អស់ស្បៀងហើយបាទលេងមួយសាច់ទៀតលីហូនឹងអស់ទឹកប្រិមិត្តលេងមួយសាច់ទៀតលីហូនឹងអស់ទឹកប៉ុន្តែបើសិនជាលីហូបដូរឈ្នះខាង3ដឹងតអស់អង្គហើយបាទសេវាត្រីមប្រិមិត្តត្រីមបាទចេញពីខាង3អាចេញទៅឯពីខាង3ណាអើយមកមកក្បတ်នេះគឺថាកលកែមួយក្បတ်នេះកលកែប្រិមិត្តកលកែវ៉ាវបាទបាន 3K ទេប្រិមិត្ត 3K ទេបាទប្រហែលច្អត់បានទេប្រិមិត្តបាទ 2K.8 បាទ 2K.8 អាយ៉ារុញមកក្រោយអាយ៉ូយកាប់បានគោះបានណាអាយកបានបាទមើលទៅបានទេប្រិមិត្ត 3K 10 ដុល្លារបាទអឿនផាងអឿនផាង 3K 10 ដុល្លារប្លូចប្លូចប្លូចចប់សេចក្តីបាទលេងមួយសេចក្តីលីហូអស់ទឹកបាទលេងមួយសេចក្តីលីហូនឹងអស់ទឹកបន្តែខាង3នឹងអង្គអ្នកទទួលបានជ័យជំនះទាំងសេចក្តីទី1ទី2លីហូអឺដោយបន្ទូ10 3 15ទៅលើ10អរគុណប្រិមិត្តអរគុណបាយបាយប្រិមិត្តណាបាយបាយបាយសាមីបាយភ័យមើលនេះអាចាភាពមកតាមតាំងនេះ15ទៀតបាទអរគុណណាអរគុណអរគុណទៅដល់ម្ចាស់អបធំធំលេង88លេង88គឺជា website កំសាន្តឈានមុខគេនៅកម្ពុជាបាទបងប្អូនយើងចង់ចូលឈ្មោះជាមួយនៅ website កំសាន្តកុំភ្លេចលេង88តាមរយៈ link Telegram និង Gram Caption ក៏ដូចជាលេខ Telegram នៅខាងលើ banner បាទគណៈនេះដែរខ្ញុំបាទ admin សៃក៏សូមអរគុណបាទសូមគោរពលាហើយខ្ញុំបាទក៏មានលក់ផងដែរនៅសម្ភារៈកីឡាគ្រប់ប្រភេទមានដូចជាស្នូជង្គង់បាទស្នូកាញ់ដៃស្នូកាញ់ជើងក្របបាល់ volley បាទះនិងប៉ុងរៀបតារាងបាទះបាទអរគុណប្រិមិត្តទាំង 2K.8 2800អ្នកដែលបានទស្សនានៅក្នុង page admin save volleyball និង live volleyball បាទគណៈអ្នកខ្ញុំបាទ admin save ក៏សូមអរគុណសូមគោរពលាណាប្រិមិត្តបាយបាយបាទជួបគ្នានៅគូយន្តសាសាមិនដឹងថាលេងនៅណាទេណាមានណាហ្នឹងហ៎ទៅសាប់ទៅសាប់ក្នុងទៅវាស្មោះអាចមិនលេង